ីវិតដែលជំរុញដោយគោលបំណងថ្ងៃទី5ការឃើញជីវិតចេញពីទស្សនៈរបស់ព្រះជាម្ចាស់តើជីវិតអ្នករត់គ្នាជាអ្វីយ៉ាកុបជំពូក4ខ14យើងមិនឃើញអ្វីៗទៅតាមចរិតពិតរបស់វាទេតែយើងឃើញអ្វីៗតាមតែរបៀបដែលយើងឃើញដោយអាណាអ៊ីសនីនរបៀបដែលលោកអ្នកឃើញជីវិតរបស់លោកអ្នកកែច្នៃជីវិតរបស់លោកអ្នករបៀបដែលលោកអ្នកឲ្យនិយមន័យជីវិតកំណត់ជោគវាសនារបស់លោកអ្នកទស្សនវិស័យរបស់លោកអ្នកនឹងមានឥទ្ធិពលដល់របៀបដែលលោកអ្នកវិនិយោគពេលវេលារបស់លោកអ្នកចំណាយលុយកាក់របស់លោកអ្នកប្រើប្រាស់ទិព្វកុសលរបស់លោកអ្នកនិងឲ្យតម្លៃទំនាក់ទំនងរបស់លោកអ្នកវិធីមួយដ៏ប្រសើរបំផុតដើម្បីយល់អំពីមនុស្សដទៃគឺត្រូវសួរពួកគេថាតើអ្នកឃើញជីវិតរបស់អ្នកដូចម្តេចលោកអ្នកនឹងរកឃើញថាមានចម្លើយខុសៗគ្នាជាច្រើនទៅនឹងសំណួរនោះដោយព្រោះមនុស្សឃើញជីវិតខុសៗគ្នាគេធ្លាប់បានប្រាប់ខ្ញុំថាជីវិតគឺជាការលេងសៀកជាចំការមីនជាការអណ្ដែតចុះឡើងជាល្បែងល្បងប្រាជ្ញាជាបទចម្រៀងជាការធ្វើដំណើរនិងជារបាំគេបាននិយាយថាជីវិតគឺជាល្បែងជាសេះវិលជួនកាលឡើងជួនកាលចុះហើយជួនកាលទៀតគ្រាន់តែវិលពីមួយជុំទៅមួយជុំឬជីវិតគឺជាកង់មួយដែលមានក្រឡាលីប3ជុំមានខ្សែបញ្ជាឡើងចុះដែលយើងមិនដែលប្រើឬជីវិតជាល្បែងបៀលោកអ្នកត្រូវតែលេងសន្លឹកបៀណាដែលអាចស៊ីគេបានប្រសិនបើខ្ញុំសួរថាតើលោកអ្នកពណ៌នាពីជីវិតយ៉ាងដូចម្តេចតើរូបភាពអ្វីដែលនឹងចូលមកក្នុងគំនិតរបស់លោកអ្នករូបភាពនោះគឺជាទស្សនៈអំពីជីវិតដែលលោកអ្នកប្រកាន់ខ្ជាប់ដោយដឹងខ្លួនឬមិនដឹងខ្លួននៅក្នុងគំនិតរបស់លោកអ្នករូបភាពនោះគឺជាការពណ៌នារបស់លោកអ្នកពីរបៀបជីវិតធ្វើការនិងអ្វីដែលលោកអ្នករំពឹងថានឹងបានពីជីវិតជាញឹកញាប់មនុស្សសម្ដែងចេញការប្រៀបធៀបពីជីវិតរបស់គេតាមរយៈសម្លៀកបំពាក់គ្រឿងអលង្ការរថយន្តម៉ូតសក់របាំងបិទភ្ជាប់រថយន្តរហូតទៅដល់ការសាក់រូបនៅលើខ្លួនពាក្យប្រៀបធៀបជីវិតដែលមិនអាចនិយាយបានរបស់លោកអ្នកមានឥទ្ធិពលដល់ជីវិតលោកអ្នកជាងលោកអ្នកយល់បានទៅទៀតការនោះកំណត់ការរំពឹងគិតរបស់លោកអ្នកតម្លៃរបស់លោកអ្នកទំនាក់ទំនងរបស់លោកអ្នកគោលដៅរបស់លោកអ្នកនិងអតិភិបរបស់លោកអ្នកឧបមាថាប្រសិនបើលោកអ្នកគិតថាជីវិតគឺជាការជប់លៀងតម្លៃជាចំបងរបស់លោកអ្នកក្នុងជីវិតគឺជាការសប្បាយប្រសិនបើលោកអ្នកឃើញជីវិតថាជាការរត់ប្រណាំងលោកអ្នកនឹងឲ្យតម្លៃលើបឿនហើយប្រហែលជាពេលវេលាជាច្រើនស្ថិតនៅក្នុងភាពប្រញាប់ប្រញាល់ប្រសិនបើលោកអ្នកឃើញជីវិតជាការរត់ប្រណាំងម៉ារ៉ាតុងលោកអ្នកនឹងឲ្យតម្លៃដល់ការស៊ូទ្រាំប្រសិនបើលោកអ្នកឃើញជីវិតជាចំបាំងឬជាល្បែងហ្គេមការយកឈ្នះជាការសំខាន់ណាស់សម្រាប់លោកអ្នកតើទស្សនៈនៃជីវិតរបស់លោកអ្នកជាអ្វីលោកអ្នកអាចពឹងផ្អែកជីវិតលោកអ្នកទៅលើការប្រៀបធៀបជីវិតខុសក្នុងការបំពេញគោលបំណងដែលព្រះជាម្ចាស់បានបង្កើតមកលោកអ្នកនឹងត្រូវជំរុញប្រាជ្ញាខាងឯកាសន្មត់ហើយជំនួសវាដោយការប្រៀបធៀបទៅតាមព្រះគម្ពីរអំពីជីវិតព្រះគម្ពីរចែងថាកុំឲ្យត្រាប់តាមសម័យនេះឡើយចូលឲ្យអ្នករាល់គ្នាបានផ្លាស់ប្រែវិញដោយគំនិតបានកែជាថ្មីឡើងដើម្បីនឹងអាចលោមើលឲ្យបានស្គាល់បំណងប្រហឫទ័យនៃព្រះដែលល្អស្រួលទទួលហើយគ្រប់លក្ខព្រះគម្ពីរផ្ដល់នូវពាក្យប្រៀបធៀប3ដែលបង្រៀនយើងអំពីទស្សនៈរបស់ព្រះជាម្ចាស់អំពីជីវិតនោះគឺជីវិតគឺជាការសាក់ល្បងជីវិតគឺជាការទុកចិត្តហើយជីវិតគឺជាវិញ្ញាសាបណ្ដោះអាសន្ន
គំនិតទាំងនេះគឺជាគ្រឹះនៃការរស់នៅដោយមានគោលបំណងជំរុញយើងនឹងមើលទៅឯទស្សនៈពីរដំបូងនៅក្នុងជំពូកនេះហើយទស្សនៈបីទៀតនៅក្នុងជំពូកបន្ទាប់ជីវិតនៅលើផែនដីគឺជាការសាក់ល្បងពាក្យប្រៀបធៀបអំពីជីវិតនេះត្រូវបានគេឃើញនៅក្នុងផ្ទៃរឿងជាច្រើនពាសពេញក្នុងព្រះគម្ពីរទាំងមូលព្រះជាម្ចាស់សាក់ល្បងជាប់ជាបន្តពីចរិតលក្ខណៈពីជំនឿពីការស្ដាប់បង្គាប់ពីសេចក្តីស្រឡាញ់ពីភាពសុចរិតនិងពីភាពស្មោះត្រង់របស់មនុស្សពាក្យដូចជាការល្បងមើលសេចក្តីជំនឿសេចក្តីល្បួងការលាងសម្អាតនិងការសាក់ល្បងរកឃើញជាង200ដងនៅក្នុងព្រះគម្ពីរព្រះជាម្ចាស់បានសាក់ល្បងអាប់រ៉ាហាំដោយសុំឲ្យលោកយកកូនប្រុសរបស់លោកគឺអ៊ីសាទៅថ្វាយជាយញ្ញបូជាដល់ព្រះអង្គព្រះជាម្ចាស់បានសាក់ល្បងលោកយ៉ាកុបនៅពេលលោកត្រូវធ្វើការជាច្រើនឆ្នាំបន្តទៀតដើម្បីឲ្យបានរ៉ាជែលមកជាប្រពន្ធរបស់លោកអាដាមនិងអេវ៉ាបានបរាជ័យក្នុងការសាក់ល្បងរបស់ពួកគាត់នៅក្នុងសួនអេដែនហើយដាវីតក៏បានបរាជ័យការសាក់ល្បងរបស់ទ្រង់មកពីព្រះជាម្ចាស់ក្នុងឱកាសជាច្រើនដែរប៉ុន្តែព្រះគម្ពីរក៏ផ្ដល់ឲ្យយើងមានគំរូជាច្រើនផងដែរអំពីមនុស្សដែលបានប្រឡងជាប់ការសាក់ល្បងដ៏អស្ចារ្យនេះដូចជាយូសេបនាងរស់អេសធើរនិងដានីយ៉ែលចរិតលក្ខណៈគឺត្រូវបានអភិវឌ្ឍផងនិងសម្ដែងចេញឲ្យឃើញផងដោយការសាក់ល្បងហើយគ្រប់ទាំងជីវិតសុទ្ធតែជាការសាក់ល្បងលោកអ្នកតែងទទួលការសាក់ល្បងជានិច្ចព្រះជាម្ចាស់ជានិច្ចកាលតែងតតមើលការឆ្លើយតបរបស់លោកអ្នកទៅកាន់មនុស្សទៅកាន់បញ្ហាទៅកាន់ជាជំនះទៅកាន់ការប៉ះទង្គិចទៅកាន់ជំងឺរោគាការខកចិត្តហើយសំបីតែធាតអាកាសផងព្រះអង្គទតមើលសំបីតែសកម្មភាពដ៏សាមញ្ញបំផុតដូចជាពេលដែលលោកអ្នកបើកទ្វារឲ្យអ្នកដទៃពេលដែលលោកអ្នករើសសំបីតែក្រដាស់សម្រាប់មួយសន្លឹកឬពេលដែលលោកអ្នកសម្ដែងការគួសមចំពោះលេខាធិការឬអ្នកបម្រើស្រីយើងមិនដឹងគ្រប់ទាំងការសាក់ល្បងដែលព្រះជាម្ចាស់នឹងប្រទានដល់លោកអ្នកទេប៉ុន្តែយើងអាចទាយទុកបានពីការសាក់ល្បងមួយចំនួនដោយសំអាងទៅលើព្រះគម្ពីរលោកអ្នកទទួលការសាក់ល្បងដោយការផ្លាស់ប្ដូរធំធំសេចក្តីសន្យាដែលមិនទាន់បានសម្រេចបញ្ហាដែលមិនអាចដោះស្រាយបានស្រីអធិដ្ឋានដែលមិនទទួលបានចម្លើយការរិះគន់ដែលមិនទំនងហើយសំបីតែសោកនាដកម្មដែលមិនសមហេតុផលនៅក្នុងជីវិតផ្ទាល់របស់ខ្ញុំបានកត់សម្គាល់ឃើញថាព្រះជាម្ចាស់សាក់ល្បងជំនឿរបស់ខ្ញុំតាមរយៈបញ្ហាសាក់ល្បងសេចក្តីសង្ឃឹមរបស់ខ្ញុំដោយសារការដែលខ្ញុំប្រើប្រាស់ទ្រព្យសម្បត្តិនិងការសាក់ល្បងសេចក្តីស្រឡាញ់របស់ខ្ញុំតាមរយៈមនុស្សការសាក់ល្បងដ៏សំខាន់មួយគឺរបៀបដែលលោកអ្នកប្រព្រឹត្តពេលដែលលោកអ្នកមិនមានអារម្មណ៍ថាមានប្រវត្តិមានរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកជួនកាលព្រះជាម្ចាស់ដកថយដោយចេតនាហើយយើងមានអារម្មណ៍ថាព្រះអង្គមិនបានគង់នៅចិត្តស្ដេចមួយអង្គនាមហេសេគៀបានជួបប្រទះការសាក់ល្បងបែបនេះព្រះគម្ពីរចែងថាព្រះបានទុកទ្រង់ចោលបានថយចេញពីហេសេគៀដើម្បីនឹងល្បងលោទ្រង់ឲ្យបានជ្រាបអស់ទាំងគំនិតដែលមាននៅក្នុងព្រះហឫទ័យទ្រង់ស្ដេចហេសេគៀបានរីករាយសប្បាយនឹងទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយនឹងព្រះជាម្ចាស់ប៉ុន្តែនៅក្នុងចំណុចដ៏សំខាន់មួយនៅក្នុងជីវិតរបស់ទ្រង់ព្រះជាម្ចាស់បានទុកទ្រង់ចោលដើម្បីសាក់ល្បងពីចរិតលក្ខណៈរបស់ទ្រង់ដើម្បីសម្ដែងឲ្យឃើញនៅភាពទន់ខ្សោយនិងដើម្បីរៀបចំទ្រង់ឲ្យមានការទទួលខុសត្រូវច្រើនថែមទៀតនៅពេលលោកអ្នកយល់ថាជីវិតគឺជាការសាក់ល្បងនោះលោកអ្នកនឹងយល់បានថាគ្មានអ្វីដែលមិនសំខាន់នៅក្នុងជីវិតរបស់លោកអ្នកឡើយ
សូម្បីតែឧបត្តិហេតុដ៏តូចបំផុតមួយក៏មានសារៈសំខាន់សម្រាប់ការអភិវឌ្ឍចរិតលក្ខណៈរបស់លោកអ្នកដែររៀងរាល់ថ្ងៃសុទ្ធតែជាថ្ងៃសំខាន់ហើយរៀងរាល់វិនាទីសុទ្ធតែជាឱកាសលូតលាស់ដើម្បីចាក់ឬសចរិតលក្ខណៈរបស់លោកអ្នកឲ្យបានជ្រៅដើម្បីសម្ដែងសេចក្តីស្រឡាញ់ឬដើម្បីពឹងផ្អែកទៅលើព្រះជាម្ចាស់ការសាកល្បងមួយចំនួនហាក់ដូចជាមានការគ្របសង្កត់ខណៈដែលអ្នកដទៃមិនមានទាំងការកត់សម្គាល់ផងប៉ុន្តែការទាំងអស់នោះសុទ្ធតែមានការជាប់តាក់ទងដល់នៅអស់កលជានិច្ចតំណឹងដ៏ល្អនោះគឺថាព្រះជាម្ចាស់សព្វប្រហារតីចង់ឲ្យលោកអ្នកប្រឡងជាប់ការសាកល្បងនៃជីវិតនេះដូច្នេះព្រះអង្គមិនដែលអនុញ្ញាតឲ្យការសាកល្បងដែលលោកអ្នកប្រឈមមុខធំជាងព្រះគុណដែលព្រះអង្គប្រទានដល់លោកអ្នកដើម្បីនឹងដោះស្រាយការសាកល្បងលោកឡើយព្រះគម្ពីរចែងថារីឯព្រះទ្រង់ក៏ស្មោះត្រង់ដែរទ្រង់រក្សាសេចក្តីសន្យារបស់ព្រះអង្គទ្រង់មិនឲ្យកើតមានសេចក្តីល្បួងមានការសាកល្បងហួសកម្លាំងលោកអ្នកទេគឺនៅវេលាណាដែលត្រូវល្បងនោះទ្រង់ក៏រៀបផ្លូវឲ្យជៀសរួចដើម្បីឲ្យអ្នករាល់គ្នាអាចនឹងទ្រាំបានរាល់ពេលដែលលោកអ្នកឆ្លងផុតការសាកល្បងដោយជោគជ័យព្រះជាម្ចាស់ទ្រង់កត់សម្គាល់ហើយរៀបចំផែនការនិងប្រទានរង្វាន់ដល់លោកអ្នកនៅក្នុងកន្លែងដ៏នៅអស់កលជានិច្ចលោកយ៉ាកុបមានប្រសាសន៍ថាមានពរហើយមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីល្បួងការល្បងលោត្បិតកាលណាត្រូវល្បងលោឃើញថាខ្ជាប់ខ្ជួនហើយនោះនឹងទទួលបានមកុដនៃជីវិតដែលព្រះម្ចាស់ទ្រង់សន្យានឹងប្រទានឲ្យដល់អស់អ្នកណាដែលស្រឡាញ់ទ្រង់ជីវិតនៅលើផែនដីគឺជាការទុកចិត្តនេះគឺជាការប្រៀបធៀបទី2នៅក្នុងព្រះគម្ពីរអំពីជីវិតពេលវេលារបស់យើងនៅលើផែនដីនិងកម្លាំងរបស់យើងការចេះដឹងឱកាសទំនាក់ទំនងនិងធនធានរបស់យើងទាំងអស់ជាអំណោយមកពីព្រះម្ចាស់ដែលព្រះអង្គបានប្រគល់ឲ្យយើងថែរក្សានិងចាត់ចែងមើលខុសត្រូវយើងគឺជាអ្នកមើលខុសត្រូវនៅអ្វីៗដែលព្រះជាម្ចាស់ប្រទានមកយើងចរិតនៃភាពជាអ្នកមើលខុសត្រូវនេះចាប់ផ្ដើមជាមួយនឹងការទទួលស្គាល់ថាព្រះជាម្ចាស់គឺជាម្ចាស់នៃអ្វីៗទាំងអស់និងគ្រប់គ្នានៅលើផែនដីព្រះគម្ពីរចែងថាផែនដីនិងអ្វីៗសពសារពើនៅលើផែនដីសុទ្ធតែជាកម្មសិទ្ធិរបស់ព្រះអម្ចាស់ពិភពលោកនិងអ្វីៗទាំងអស់ដែលរស់នៅក្នុងពិភពលោកក៏ជាកម្មសិទ្ធិរបស់ព្រះអង្គដែរយើងមិនមែនជាម្ចាស់ពិតប្រាកដលើអ្វីដែលយើងមានក្នុងពេលដែលយើងស្នាក់នៅដ៏ខ្លីនៅលើផែនដីនេះឡើយព្រះជាម្ចាស់គ្រាន់តែឲ្យយើងខ្ចីផែនដីនេះខណៈពេលដែលយើងកំពុងរស់នៅទីនេះនៅឡើយប៉ុណ្ណោះផែនដីជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់មុនពេលដែលលោកអ្នកបានមកដល់ហើយព្រះជាម្ចាស់នឹងឲ្យអ្នកដទៃទៀតខ្ចីក្រោយពេលដែលលោកអ្នកស្លាប់ទៅលោកអ្នកគ្រាន់តែមករស់នៅសប្បាយជាមួយនឹងផែនដីនេះមួយរយៈពេលប៉ុណ្ណោះពេលដែលព្រះជាម្ចាស់បានបង្កើតអាដាមនិងអេវ៉ាព្រះអង្គបានប្រគល់ស្នាព្រះហស្តរបស់ព្រះអង្គទៅឲ្យពួកគាត់ថែរក្សាហើយបានតាំងឲ្យពួកគាត់គ្រប់គ្រងលើទ្រព្យសម្បត្តិរបស់ព្រះអង្គព្រះគម្ពីរចែងថាព្រះជាម្ចាស់ប្រទានពរដល់ពួកគេហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យមានពាសពេញលើផែនដីចុះត្រូវបង្ក្រាបផែនដីហើយមានអំណាចលើត្រីសមុទ្រសត្វហើរលើអាកាសនិងជីវិតផងទាំងឡាយដែលកំរើកនៅផែនដីផងការងារដំបូងដែលព្រះជាម្ចាស់បានប្រគល់ដល់មនុស្សគឺគ្រប់គ្រងនិងថែរក្សារបស់របររបស់ព្រះជាម្ចាស់នៅលើផែនដីទួនាទីនេះមិនដែលបានចាត់ទុកជាមោក្ខៈលែងប្រើនោះឡើយទួនាទីនេះគឺជាផ្នែកមួយនៃគោលបំណងរបស់យើងសប្តាហ៍ថ្ងៃនេះអ្វីៗដែលយើងបានសប្បាយរីករាយគឺយើងត្រូវប្រព្រឹត្តឲ្យបានសមនឹងទំនុកចិត្តដែលព្រះជាម្ចាស់បានដាក់នៅក្នុងដៃរបស់យើងព្រះគម្ពីរចែងថាអ្វីៗដែលអ្នកមានគឺសុទ្ធតែបានទទួលមកពីព្រះទីតើ
បើអ្នកបានទទួលពីព្រះអង្គដូច្នេះហើយដូចម្តេចបានជាអ្នកអួតខ្លួនធ្វើហាក់ដូចជាមិនមែនមកពីព្រះអង្គទៅវិញកាលពីប៉ុន្មានឆ្នាំមុនមានប្តីប្រពន្ធពីរនាក់បានអនុញ្ញាតឲ្យប្រពន្ធរបស់ខ្ញុំនិងខ្ញុំប្រើប្រាស់ផ្ទះដ៏ល្អរបស់ពួកគេនៅមុខឆ្នេរសមុទ្រក្នុងរដ្ឋហាវ៉ៃសម្រាប់ពេលវេលាវិសមកាលមួយរបស់យើងនេះជាបទពិសោធន៍មួយដែលយើងមិនដែលមានលទ្ធភាពទទួលបានបែបនេះឡើយហើយយើងបានសប្បាយរីករាយយ៉ាងក្រៃលែងពួកគេបានប្រាប់យើងថាសូមប្រើប្រាស់ផ្ទះនេះឲ្យដូចជាផ្ទះរបស់អ្នកចុះដូច្នេះយើងបានប្រើប្រាស់ផ្ទះនោះដូចជាផ្ទះរបស់យើងមែនយើងបានហែលទឹកនៅក្នុងអាងបរិភោគអាហារនៅក្នុងទូទឹកកកប្រើប្រាស់កន្សែងពោះគូសម្រាប់បន្ទប់ទឹកនិងចានឆ្នាំងហើយរហូតដល់ហក់លូតសបាយនៅលើក្រែទៀតផងប៉ុន្តែយើងបានដឹងជានិច្ចថារបស់របរទាំងអស់នៅក្នុងផ្ទះនោះពិតប្រាកដជាមិនមែនរបស់យើងទេដូច្នេះយើងបានថែរក្សាអ្វីៗទាំងអស់យ៉ាងពិសេសបំផុតយើងបានសប្បាយរីករាយចំពោះគុណប្រយោជន៍នៃការប្រើប្រាស់គេហដ្ឋាននោះដោយមិនបានតាំងខ្លួនធ្វើជាម្ចាស់លើកម្មសិទ្ធិផ្ទះនោះឡើយវប្បធម៌របស់យើងនិយាយថាប្រសិនបើអ្នកមិនមែនជាម្ចាស់ទេអ្នកមិនចាំបាច់អំពុលនិងយកចិត្តទុកដាក់ថែទាំវាទេប៉ុន្តែគ្រីស្ទបរិស័ទរស់នៅដោយខ្នាតមួយដែលខ្ពស់ជាងគឺដោយព្រោះព្រះទ្រង់ជាម្ចាស់លើវាខ្ញុំត្រូវតែយកចិត្តទុកដាក់ឲ្យអស់អំពីចិត្តលើវត្ថុនោះតាមដែលខ្ញុំអាចធ្វើបានព្រះគម្ពីរចែងថារីឯអ្នកមើលខុសត្រូវគួរតែមានចិត្តស្មោះត្រង់ព្រះយេស៊ូវជាញឹកញាប់បានមានព្រះបន្ទូលសម្ដៅទៅរកជីវិតថាជាការទុកចិត្តហើយបានប្រាប់រឿងជាច្រើនដើម្បីពន្យល់បង្ហាញពីការទទួលខុសត្រូវនេះចំពោះព្រះជាម្ចាស់នៅក្នុងរឿងអំពីប្រាក់ណែនអ្នកជំនួញម្នាក់បានប្រគល់ទ្រព្យសម្បត្តិលោកទៅឲ្យអ្នកបម្រើរបស់លោកមើលថែរក្សាក្នុងពេលដែលលោកធ្វើដំណើរទៅឆ្ងាយនៅពេលលោកត្រឡប់មកវិញលោកធ្វើការវិតម្លៃពីការទទួលខុសត្រូវរបស់អ្នកបម្រើនីមួយៗព្រមទាំងផ្ដល់រង្វាន់ដល់ពួកគេទៅតាមការដែលពួកគេប្រព្រឹត្តនឹងរបស់ដែលលោកបានប្រគល់ឲ្យនោះម្ចាស់ក៏បានពោលថាប្រពៃហើយបាវល្អស្មោះត្រង់អើយឯងមានចិត្តស្មោះនឹងត្រួតរបស់បន្តិចនេះដូច្នេះអញនឹងតាំងឯងឲ្យត្រួតលើរបស់ជាច្រើនទៅទៀតចូលឲ្យឯងប្រកបដោយសេចក្តីអំណររបស់ចៅហ្វាយឯងចុះនៅទីចុងបំផុតនៃជីវិតរបស់លោកអ្នកនៅលើផែនដីលោកអ្នកនឹងត្រូវទទួលការវិតម្លៃនឹងទទួលរង្វាន់ទៅតាមរបៀបដែលលោកអ្នកមើលខុសត្រូវនៅអ្វីដែលព្រះជាម្ចាស់បានប្រគល់ការទុកចិត្តដល់លោកអ្នកនោះមានន័យថាអ្វីៗដែលលោកអ្នកធ្វើសូម្បីតែការងារដ៏សាមញ្ញប្រចាំថ្ងៃក៏ដោយសុទ្ធតែមានការជាប់ទាក់ទងនឹងភាពអស់កលជានិច្ចប្រសិនបើលោកអ្នកប្រព្រឹត្តនឹងអ្វីៗជាការគួរឲ្យទុកចិត្តបានព្រះជាម្ចាស់សន្យារង្វាន់3នៅក្នុងឋានដ៏នៅអស់កលជានិច្ចទី1លោកអ្នកនឹងទទួលបានសេចក្តីបញ្ជាក់ទទួលស្គាល់របស់ព្រះជាម្ចាស់ព្រះអង្គនឹងមានបន្ទូលថាប្រពៃមែនប្រសើរណាស់បន្ទាប់មកទៀតលោកអ្នកនឹងទទួលការតែងតាំងនិងបានទទួលការទទួលខុសត្រូវកាន់តែធំជាងនៅក្នុងឋានដ៏នៅអស់កលគឺអញនឹងតាំងឯងឲ្យត្រួតត្រាលើរបស់ជាច្រើនទៅទៀតបន្ទាប់មកលោកអ្នកទទួលបានកិត្តិយសដោយការអបអរសាទរថាសូមអញ្ជើញមកហើយទទួលយកស្តីអំណររបស់ចៅហ្វាយឯងចុះមនុស្សភាគច្រើនមិនបានយល់ថាលុយកាក់ដែលព្រះជាម្ចាស់បានដាក់នៅក្នុងដៃរបស់គេគឺជាការសាក់លបងផងនិងជាការទុកចិត្តផងនោះទេព្រះជាម្ចាស់ប្រើថវិកាដើម្បីបង្រៀនយើងឲ្យទុកចិត្តព្រះអង្គហើយសម្រាប់មនុស្សជាច្រើនលុយកាក់គឺជាការសាក់លបងដ៏ធំលើសជាងអ្វីៗទាំងអស់ព្រះជាម្ចាស់ទតមើលពីរបៀបដែលយើងប្រើប្រាស់លុយកាក់ដើម្បីសាក់លបងថាតើយើងគួរជាទីទុកចិត្តបានដូចម្តេចដែរព្រះគម្ពីរចែងថាប្រសិនបើអ្នករាល់គ្នាមិនស្មោះត្រង់ក្នុងរបៀបប្រើប្រាស់ទ្រព្យសម្បត្តិលោកីដែលបញ្ឆោតចិត្តនេះទេព្រះជាម្ចាស់ក៏មិនអាចប្រគល់ទ្រព្យសម្បត្តិដ៏ពិតប្រាកដ
ឺសម្បត្តិសួរមកអ្នករាល់គ្នាបានដែរនេះជាសេចក្តីពិតដ៏សំខាន់បំផុតព្រះជាម្ចាស់មានបន្ទូលថាមានទំនាក់ទំនងផ្ទាល់មួយរវាងរបៀបដែលខ្ញុំប្រើលុយកាក់របស់ខ្ញុំនិងគុណភាពនៃជីវិតខាងវិញ្ញាណរបស់ខ្ញុំរបៀបដែលខ្ញុំចាត់ចែងលុយកាក់របស់ខ្ញុំទ្រព្យសម្បត្តិលោកីកំណត់ពីរបៀបដែលព្រះជាម្ចាស់អាចទុកចិត្តខ្ញុំបានប៉ុណ្ណាជាមួយនឹងប្រពោខាងវិញ្ញាណគឺទ្រព្យសម្បត្តិដ៏ពិតខ្ញុំសូមសួរលោកអ្នកថាតើរបៀបដែលលោកអ្នកចាត់ចែងលុយកាក់របស់លោកអ្នករៀបរៀងព្រះជាម្ចាស់មិនអោយត្រង់ធ្វើអ្វីបានច្រើនថែមទៀតក្នុងជីវិតរបស់លោកអ្នកឬទេតើព្រះជាម្ចាស់អាចទុកចិត្តលោកអ្នកបានជាមួយនឹងទ្រព្យសម្បត្តិខាងវិញ្ញាណឬទេព្រះយេស៊ូវមានបន្ទូលថាអ្នកបម្រើណាមិនស្គាល់ចិត្តចវាយខ្លួនហើយប្រព្រឹត្តខុសឆ្គងសមនឹងទទួលទោសអ្នកបម្រើនោះនឹងត្រូវរំពាត់តែបន្តិចទេបើគេអោយអ្វីច្រើនទៅអ្នកណាគេនឹងទារពីអ្នកនោះច្រើនវិញដែរជីវិតគឺជាការសាក់ល្បងនិងជាការទុកចិត្តហើយដែលព្រះជាម្ចាស់ប្រទានឲ្យលោកអ្នកកាន់តែច្រើនព្រះអង្គក៏សង្ឃឹមឲ្យលោកអ្នកមានការទទួលខុសត្រូវកាន់តែច្រើនយ៉ាងនោះដែរពិចារណាពីគោលបំណងរបស់ខ្ញុំសម្រាប់ថ្ងៃទី5ចំណុចសញ្ជឹងគិតជីវិតគឺជាការសាក់ល្បងនិងជាការទុកចិត្តខចងចាំអ្នកណាដែលទុច្ចរិតក្នុងការតូចបំផុតនោះក៏ឈ្មោះថាទុច្ចរិតក្នុងការដ៏ធំដែរលូកាជំពូក16ខ10សំណួរពិចារណាតើអ្វីដែលបានកាត់ឡើងចំពោះខ្ញុំថ្មីៗនេះដែលឥឡូវនេះខ្ញុំយល់បានថាជាការសាក់ល្បងមកពីព្រះជាម្ចាស់តើអ្វីខ្លះដែលជារឿងដ៏សំខាន់ជាងគេបំផុតដែលព្រះជាម្ចាស់បានប្រគល់ការជឿទុកចិត្តដល់ខ្ញុំចប់ថ្ងៃទី5